Plötzlich einfach. Hallo, so sday bong bon chit ti salang oi mien nak chai de. Ot lai mo ngai sam pai. Suot tha sam man chai thoe ay ba lai. Sam man chai lobol busy busy jeung nang a, busy busy jeung nang a kon. សួស្តីទាំងអស់គ្នាគ្រាន់ធ្វើការ share ដើម្បីយកចែកដើម្បីបានស្អាតទាំងអស់គ្នាតោះចែករំលែកគ្នាស្អាតមានស្នេហ៍តោះអញ្ចឹងមកឆ្ងល់ឯងមកតើបោះឆ្ងាញ់ឆ្ងាញ់សួស្តីណាអ្នកដែលគាត់ចូលមកសូមខមមិនពាក្យថា hi ឬក៏ hello ឬក៏ okay ចាសួស្តីណាអ្នកដែលចូលមកសូមខមមិនថា hi ឬក៏ okay ឬក៏ hello អញ្ចឹងណាចាគ្រាន់តែធ្វើការ share ហើយ hi មកខមមិនវាថា okay បងប្អូនអ្នកគាត់ចង់មកគឺបានចែកបានស្អាតទាំងអស់គ្នាចាសួស្តីចែកស្អាតចាសួស្តីអឺសួស្តីលីលី hi អត់ឆ្ងាញ់ណាស់ឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់Hello, ai ơi mà mít comment 18 ai kiên sân ai da. Nè 18 ai kiên ai mà mi xong đá mục một đống con, xong đá mục một pel. Ta xe nó nọp nọp tụi con kia, còn là thưa ca xe hai bệ tôi hai sân nọp chất hai bệ đông tụi con kia hai. Hello Susie. Hey Susie Lily cha hai bong mặt tây mặt tây hello cha. Mặt tây hello on cha. Ý mặt tây mặt tây. Lily hello tụi con kia xong xe bong mà đẹp mùi mà nó con mía con bị tụi con kia hai Susie sân nọp chất tụi con kia ta. និយាយទៅបងប្អូនធ្លាប់ដឹងហើយក្នុងការចូលមកក្នុងការ live របស់ខ្ញុំរាល់គ្រប់ពេលទាំងអស់អ្នកដែលចូលមកដឹងតែចំណេញអ្នកដែលចូលមកដឹងតែបាននិយាយទៅគឺសង្ឃនិយាយថាបើយូរយើងវាមិនច្រើនអីកោះកពេកទេក៏ប៉ុន្តែចង់បញ្ជាក់ថាអ្នកដែលគាត់មកដឹងតែបានហើយបានសួរថាបានអីបានសាប៊ូបានអីទៀតបានលៃហើយបានអីទៀតមាន fan មួយចំនួនដែលគាត់ចង់បានអីគេវគ្គនេះសូមខមមិនមកណាអ្នកណាដែលគាត់ចង់បានលេឬក៏ចង់បានសាប៊ូឬក៏របស់ free ចង់បជាណារបស់ free អឺចង់បានលេឬក៏ចង់បានសាប៊ូឬក៏ចង់បានអឹមប្រេងបោឬក៏ចង់បានឈុតមុខចាណាឬក៏ចង់បានឈុតមុខមិស្នាចាអញ្ចឹងសូមខមមិនមកអ្នកណាដែលចង់បានអីយើងនឹងធ្វើការដាក់អឺចង់និយាយដាក់ចែកដាក់ចែកណាមិស្នាហាយហាយធីតាហាយរចនាចាសួស្តីបងស្អាតណាស់បងចាអរគុណអូនកូនប្រុសលៀបសួស្តីចាហាយស្រីហាយបងហាយស្រីពៅអូនហេឡូតោះអញ្ចឹងបងប្អូនអរគ្នាអ្នកចូលមកវគ្គនេះខ្ញុំថ្ងៃមុនគឺខ្ញុំបានចែកសាប៊ូចែកសាប៊ូច្រើនមែនតើបងប្អូនណាចាបន្ទាប់មកទៀតខ្ញុំធ្វើបានធ្វើការបានចែកលេខហើយព្រេងបកស្បែកក៏ខ្ញុំចែកតាំងពីថ្ងៃមុនដែរអញ្ចឹងបើអ្នកណាដែលគាត់ចង់បានទៀតយើងអាចវិលជុំទៅព្រេងបកស្បែកវិញប៉ុន្តែព្រោះឈុតមុខរបស់ខ្ញុំវាអត់ស្តុកអញ្ចឹងខ្ញុំខ្លាចថាខ្ញុំចែកតែបានគ្រប់គ្នាចាអត់បានច្រើនអញ្ចឹងព្រេងបកឬក៏សាប៊ូឬក៏លេខបងប្អូនណាចង់បានអីសូមខមមិនមកដើម្បីឲ្យខ្ញុំធ្វើការដាក់ចែកជូន free នេះឲ្យត្រូវនឹងចិត្តរបស់បងប្អូនកំពុងតែចង់បានអញ្ចឹងចង់បានអីគេជឿនខមមិនមួយមកឲ្យ share ផងណាបងប្អូនណា share បានអូខេ share ខមមិនពាក្យថាអូខេបន្ទាប់មកទៀតអ្នកដែលក៏ចង់បានអីគេបងឲ្យឥឡូវសុំមតិពីអតិជនវិញមតិពីបងប្អូនវិញថាតើចែកអីគេចែកសាប៊ូចែកលេប្រេងបោឬក៏ចែកឈុតមុខតោះហាយអើយ hello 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 ឃើញខ្ញុំអត់បងចាឃើញតាអូនតាអត់ share ឃើញតាអូនសម្លាំងចាស្រីអូនឃើញតាហើយស្អីគេរីអីណានោះណាស្អីគេអាសក់ច្រើននោះក៏អត់ឃើញ share អូនអត់ឃើញ share ទេ
โอเคจังบานเลเล่มากระป๋อง 25 นะจ่ายฟรีเล่มากระป๋องจังบ้องจังบานเลโอเคต่อเล่มากระป๋อง 25 จ่ายฟรีจำนวนมาดองดับเนี่ยมาดองดับเนี่ยน่ามีนะจ้ามาดองดับเนี่ยมาดองดับเนี่ยเล่ VIP ยี่ชมูลโอ้จะลำเล่ VIP พลาบานเลฐานนี้เดียวกุมคุณอภิเวกโบกโบกแต่มาดองไม่สนายต่ออะไรยิ่งใช้การรีบไปเนี่ยออกในมือสั่นเสียสังกูลอังโจและทางบ่ยืนใจฟรีแต่มองใจสะอาดนะอกคนก้อนอกคนอ้นสำลันนะจ๊ะใจสะอาดนะอกคนอากาใช่อ้นจองบ้านเลยโอเคไฮไฮอันนี้ไฮเฮลโลอ้นจ้าโอเคมารีมารีการในการช่วยเสียบองพองนะอ้นนะอ้นเจนสัญญาเสียเรือบันยืนโจมาเลงบ้านเจนสัญญาเสียเรือเติบโจมาเลงบ้านน้ำมีนะจ้าเจนสัญญาเสียเรือเติบยืนโจมาเลงบ้านอันนี้เตสเตอร์บอกยิ่งจองเอาให้อ้นนะจ้าจองบ้านเลยโอเคแม่ได้จองบ้านเลยต่อโจมาสันอ้นแม่ได้จองบ้านเลยบังใจอดควายเลยบ่ช่างอัดควาดเลยควาดตะเนี่ยเพอร์โอเคควาดตะเนี่ยเพอร์โชว์มาเนาะแนวนี้จังมาเนี่ยหลวงใบบาดตาฮะจ้าสมัยเลยยมนี่บองโอนสมัยชัดเนี่ยได้บอกสบายปืนใบเลยน่ะลื่นเอาชราบอกพดคือฉับเลยบอกบองโอนแบบนี้ยมติดจากบอกบานตาไฮที่โชว์ผมมวยไงยันน่ะแนวนี้นะจ้ามึงจังจับอุ้ยไอ้กระสุดไอ้กระสุดไม่เกินนั่งไงเยอะไอ้กระสุดไอ้กระสุดไม่เกินนั่งไงไอ้ติดจับเตียงนี่เตียงโน่นนั่งเตียนี่เตียนู่นนั่งใส่สุดเมื่อดักโบได้เมื่ออังโจมาเมื่อไอ้ใส่น้อยน้อยนะจองบ้านเลยเลยเลยใช้เลยใช้มาลองดับเนี่ยใช้มาลองดับเนี่ยรอโคตรดับปีเลยเนี่ยใช้มาลองดับเนี่ยใช้มาลองดับเนี่ยรอโคตรดับปีเลยเนี่ยก้นเมียก้นเปิดจ้าสำนับจัดสำนับไปดวงต่างอักนีโจมาหน้าหนับจัดเนี่ยจ้าโจมาโอนเสียโอนไอ้จองแซ่ดอ้อยจองซอยบ้องเชื่อเที่ยใส่ใส่ขี้เยื่อจ้าน้ำถักบ้องประปันเลยให้เสียบ้องโอนถึงอักเนียประปันนู่ให้ยิ้มซัวถักบ้องโอนถึงอักเนียกองคณะทำไมจึงยอมตีจ้าให้ไปได้กวาดกระแทงทำไมจึงยอมตีตายให้ระเบิดสมรักกวาดยิงสเตอร์จริงยอมมันใจฮะมันอดครูนายทางสมรักสระสะอาดไอ้ที่กับใจเนี่ยคลาสที่กดทำไมจึงยอมใจสมรักไอ้สเตอร์จริงยอมเข้าใจนั่งไงกวาดสเตอร์อายุเชียงยมตายควอสเตอร์สำหรับเชียงยมซ้อมแต่เนี่ยอายุขมังเนี่ยสะอาดเชียงบองเนี่ยบองกัดจะให้ใช่เชียงบองพันนัดกัดจะให้เชียงส้มกับเหมือนทาบองนัดสะอาดเนี่ยจองบานเลยส้มทาบองนัดสะอาดหรือก็บองพันนัดสะอาดบองพันนัดสะอาดหรือก็บองพันนัดใส่ซอบองนัดใส่ซอบองพันนัดใส่ซอขมันมาอ้นเอาเรือล่างแหลกขันบอยยืนแต่ปันนังไงต่อบองนัดใส่ซอบองนัดใส่ซอพันนัดใส่ซอพันนัดแซ่บต่อเอาเรื่องแชร์คอมเพลแชร์นะเสียใจเลยจำนวนดับเนี่ยดับเนี่ยดับเนี่ยรอโคตรดับปีเลยเนี่ยโอเคโจมาดองโจมาบานปีเลยเนี่ยโจมาดองปีเลยเนี่ยโจมาดองปีเลยเนี่ยยำใจกรุบเขนียตายมาดองคิมจังผาแจ๋จังต่อบองพันนัดแซ่บบองพันนัดแซ่บจังบานเลยกับมันเมาฮะบองพันนัดแซ่บบองพันนัดแซ่บโอนแค่ไหนเลยบองเรียบตัวโอนแค่ไหนเรียบตัวโอนนะจ้าจองซ้อโอนไหนเรียบเลยบองจ้าโอนมากับปองตามมาภัยปราเม่บองนัดใส่ซาแค่ไหนบองนัดใส่ซาแตกมาเชียบองนัดใส่ซาแตกมาเชียนางนางนางบองนัดใส่ซาแตกมาเชียเข้าถังนั่งไงบองนัดใส่ซ้อโอเคมารีโอนไหนโอนไหนช่วยเสียบอกนะมารีบองใหญ่ชั่วโมงไหนปีดองนะปีดองไงอัดเทนเชียร์เออโอนนั่งเชนสีหน้าเชียร์เออโดยบองบองโอนจ้าไปบองโอนหรืออักเนียวนะจ้าโอนไอ้เมื่อเล่บองพองโอนจ้าเนี่ยแต่ก็จังบานใส่ซอโจมาโหบังนัดบังนัดแน่นอนปานอ้อลอยติดเตียดอ้อลอยติดหายใส่ซอตายบอกจังอ้อลอยใส่ซอตรงบองจังอ้อลอยโจมาบังใจบังใจโอนไอ้เตะสะสันโอนไอ้เตะสันโอนเล่เบียพีพลับโบกโบกนี่เบียอย่างมันเอาเนี่ยแต่อักเนียวบานใส่สะอาดแต่อักเนียวบองนัดใส่ซอโอเคเคยง่ายสะอาดนะบองออกคนอาลิซาจ้าบองนัดใส่ซอโอนกับมันบองนัดสัดซ้อบองนัดสัดสะอาดเนาะไปโต้กดกับมันเถอะบองนัดสัดซ้ออินเต้าไหนช่วยเชียร์เจนเสียเซียร์เอออาก้าช่วยเซียร์เออพองโคนจ้าเออบองบ้านจอกมาเลยทั้งไงเออบองนัดสัดซ้อบองนัดกับปูสัดสะอาดไอ้โย่ยมีหนักจะเทียบโอ้โหบองพันนัดสัดซ้อนัดสัดซ้อจ้าบองสุเพะพี่สุเพะพี่สุเพะช่วยเชียร์พองก็ขึ้นสัญญาเซียร์เออเตจ้า
បងណិតសាច់ស្អាតកាកាអូអំបិលជួយជាផងខ្លួនចាបងញាក់សាច់អឺញាក់សាច់ចុងសខាណៃជួយផងជួយផងជួយផងបងផណិតប្រពៅជួយជាអត់ឃើញស្អាតប្រពៅតលឿនឡើងលឿនសុំអត់ឃើញស្អាតទាំងអស់គ្នាអាំងបានចែកបានទាំងអស់គ្នាណាអូនណាចាបងណិតសាច់សអូខេបងណិតសាច់សខមមិនបានណាអូនសម្លាញ់ចិត្តណាបងណិតសាច់សវាយឡើងលឿនឡើងបើសិនណាជិះបានគ្រប់អូខេអ្វីដែលបើយូរច្រើនបងចែកតាមច្រើនបើយូរច្រើនមកឲ្យម្ដង20នាក់បើយូរច្រើនមកឲ្យម្ដង20នាក់បើយូរច្រើនមកឲ្យ20នាក់បើមានណាចា20នាក់ហ្នឹងមិនមែនម្ដងគឺចែករហូតចែកវិលបងប្អូនណាចូលមកក្នុងខមមិនរបស់ខ្ញុំខមមិនពាក្យថាបងណិតសាច់សបងណិតសាច់ការសាច់សឲ្យបងប្អូនទាំងអស់គ្នាណាមួយកំប៉ុង25ចែកហ្វ្រីមកកំប៉ុង25ចែកហ្វ្រីបងណិតសាច់សអូខេឃើញបងណិតសាច់សមកកំប៉ុង25ចែកហ្វ្រីកាកាអូអំបិលអូនឲ្យជួយ share បងម្ដងផងកាកាអូអំបិលអូនឲ្យជួយ share បងផងចា Hello មកគីមសវាង Hello ចាបងណិតសាច់ស Hello ទាំងអស់គ្នាចាចុងភៅដៃឯងជួយ share បងផងចុងភៅដៃឯងជួយ share បងផងសៃណាតូសៃណាកូនមកជួយ share ផងបើអត់ឃើញ share ទេអូនឲ្យ share តែអូនឯងនេះសុភ័ក្រឃើញ share ផងអូនសុភ័ក្រណាចាភីសុភ័ក្រជួយ share ផងបងណិតសាច់សនេះឌីនេះឌីនេះឌីអូនឲ្យជួយ share បងនេះឌីនេះឌីជួយ share អត់ឃើញសញ្ញា share ទេអូនអត់ឃើញសញ្ញា share ទេបងណិតសាច់សហាសុខហាស្រីមុំអត់ឃើញ share ដែរចាសុខច័ន្ទក៏អត់ឃើញ share ដែរបើមានណាចាចាមានអោចេញសញ្ញា share អូនឲ្យជួយ share share បងអូនចេញសញ្ញា share បងណិតសាច់សខ្ញុំឡាឌីនអូនឡាឌីនខ្ញុំឡាឌីនជួយ share ផងដូចណិតជួយ share ផងអត់ឃើញ share ទេផងសារ៉េក៏អត់ឃើញ share ដែរចាអូខេអត់ឃើញ share ច្រើនណាបើមាសអត់ឃើញ share ច្រើនណាចាសៃណូក្មេងឌីអូនឲ្យជួយ share ផងចាម៉ូនម៉ូឲ្យជួយ share ផងម៉ូម៉ូណាចាអត់ឃើញម៉ូម៉ូ share ទេវ៉ាន់ត្បូងខ្ញុំក៏អត់ឃើញ share ដែរអញ្ចឹងខ្ញុំសម្រាប់បងប្អូនដែលគាត់ចូលមក comment ពាក្យថាបងណិតសាច់ចូលមកយកលេហ្វ្រីចូលមកយកលេហ្វ្រីវិនដាក៏ឃើញសៀរដែរគ្រាន់តែធ្វើការសៀរចាញ់សញ្ញាសៀរចាញ់សញ្ញាសៀរឲ្យបងអូនតោះចាញ់សញ្ញាសៀរណោះតោះឥឡូវបងនិយាយលេហើយហើយខ្ញុំសូមបញ្ជាក់តិចសម្រាប់បងប្អូនដែលគាត់យកទៅលៀបណាអ្នកដែលគាត់ចង់បានលេខ្ញុំយកតលៀបវាយឡើងអូវាយឲ្យច្រើនហើយអ្នកដែលគាត់ទៅតបស្បែកហើយណាអ្នកដែលគាត់ទៅបកស្បែកហើយវាយលេឲ្យច្រើនអញ្ចឹងមកខ្ញុំវាយលូកឈុតលេ50ឈុតលេ50នឹងដាក់ឲ្យមកផ្ទុះឲ្យអ្នកនរគ្នាណាឈុតលេ50ដាក់មកផ្ទុះឲ្យអ្នកនរគ្នាចាបងណិតសាច់សអូខេតែអត់ឃើញសៀទេបងប្អូនមួយចំនួនអត់ឃើញសៀទេបើមានសម្លាញ់ចិត្តអត់ឃើញសៀអញ្ចឹងខ្ញុំឲ្យតែអ្នកសៀអធិស្ឋានណាចាអញ្ចឹងខ្ញុំឲ្យតែអ្នកសៀទេដានីក៏អត់ឃើញសៀដែរកូនបើចាដានីក៏អត់ឃើញសៀដែរអូនតោះអញ្ចឹងខ្ញុំសូមធ្វើការចែក free តែឲ្យឃើញសញ្ញាសៀរើផងអត់សៀដានីអូនតោះมาสั่นมาตาញ៉ាំបច្ចាក់ណាបងណិតសាច់ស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 ចាចាំមិនមកអូនបងណិតសាច់សតាមកមកនេះឲ្យแฟนគាត់សៀអាសិនអត់មានឃើញអ្នកសៀហេស្វាក់ឌីថាចៃមើលថាចៃលេចៃលេណាកូនចៃលេចៃលេចៃលេនេះលេទូរស័ព្ទដាក់ទីតាំងដាក់លេទូរស័ព្ទបោកទីតាំងចាដាក់លេទូរស័ព្ទបោកទីតាំងយាយសៃលីសៃលីយាយលឿនបងណិតសាច់សតោះបងប្អូនទាំងអស់គ្នាចាសម្រាប់បងប្អូនពុកម៉ែទាំងអស់គ្នាអ្នកដែលគាត់ចង់បានលេសូមខមមិនមកសៀផងអូនសម្ាញ់ណាតោះឥឡូវខ្ញុំសូមនេះគឺអេនជេលីអញ្ចឹងខ្ញុំសូមលូអេនជេលីសូមលូអេនជេលីមួយសិនចាបងប្អូនអរគ្នាត្រៀមចាំយករង្វាន់លេអញ្ចឹងសូមលូអេនជេលីមួយសិនលូអេនជេលីលូអេនជេលីទៅ10ដុល្លារបងប្អូនណាចង់បានអេនជេលីខ្លះបងប្អូនណាចង់បានអេនជេលីខ្លះអឺខ្ទេចអស់ចាខ្ទេចអស់ទូរស័ព្ទអ្នកណាចង់បានអេនជេលីខ្លះចង់បានអេនជេលីខ្លះ10ដុល្លារទេណាបងប្អូនណាចង់បានអេនជេលី
បងប្អូនគាត់ដាក់ថា AGL $10 AGL $10ចាបងប្អូនអាចចង់បានអេនជេលីនេះគឺជាអេនជេលីកូនរបស់ខ្ញុំចាហើយក៏អបអរសាទរនៅគម្រប់នៃការផលិតក៏ដូចជាសាប៊ូរបស់ខ្ញុំចាខ្ញុំសូមមើលការចេញសិនថ្ងៃផលិតសិនថ្ងៃទី20ផលិតនៅថ្ងៃទី23ខែ9 2020អញ្ចឹងបានន័យថាវាអត់បានមួយឆ្នាំទេស្បូនេះទៅតែចាញ់ផលិតនៅថ្ងៃទីបាកូដណាចាអូច្រឡំស្អីគេអេស្ប៉ាយបានន័យថាថ្ងៃផុតកំណត់ចាផុតកំណត់នៅឆ្នាំ2023អញ្ចឹងប្រហែលបាន3ឆ្នាំអញ្ចឹងខ្ញុំបញ្ជាក់តិចណាចាផលិតនៅខែ9 2020ចាខែ9 2020អ្នកណាចង់បានអេនជេលីបងប្អូនទាំងអស់គ្នាដាក់លេខទូរស័ព្ទបងតាំងដាក់ AGL $10ចាហើយ AGL $10ហ្នឹងគឺជាប្រភេទសាប៊ូណាមិនមែនមនុស្សទេមនុស្សបងប្អូនយកទៅចាំរួយទេ$10យកទៅចាំរួយទេបាក់ចាមើលហើយនេះអញ្ចឹងបងប្អូនពុកម៉ែណាដែលគាត់ចង់បានសាប៊ូបងសុំលើសាប៊ូសិនហើយបងប្អូនចែកលេឲ្យចំណាប់ចិត្តទាំងអស់គ្នាហ្វេនទាំងអស់គ្នាចាបងប្អូនណាចង់បានជាមួយនឹងសាប៊ូរចនាច្បាស់អំពើណាយយគេអ្នកដាក់លេខទូរស័ព្ទបងតាំងណាយយគេ$10 $10ហ្នឹងមែនចាសាប៊ូ$10បងប្អូនណាចាសាប៊ូ AGL $10ដាក់លេខបងទីតាំងចាគាត់ដាក់ AGL $10ចា AGL លេខទូរស័ព្ទបងទីតាំងអ្នកទាំងអស់គ្នាសាប៊ូនេះមកដល់$15អ្នកអស់គ្នាចាអ្នកអស់គ្នាទិញឥឡូវខ្ញុំលក់ឲ្យតែ$10ទេទិញមកដល់ថែមមកដល់អញ្ចឹងបានន័យថា40000រៀល AGL បងណា Angelis Angelis លក់ឲ្យបងប្អូនរបស់គ្នាតែ40000ទេ40000បងប្អូនបានដល់តែ $2សួរថាបងប្អូនបាន $2ហើយបានអីទៀតថ្ងៃនេះបានមានថែមឲ្យយ៉ាងផ្ទុះទឹកផ្ទុះដីដោយសារតែ Angelisមកលក់ផ្ទាល់មកចាស់ brand មកលក់ផ្ទាល់នេះគឺជាមកចាស់ brand សាប៊ូ Angelis នឹងឯងបងប្អូនសំឡេងចិត្តនេះគឺជាមកចាស់ brand Angelis នឹងឯងបងប្លែងបងប្អូនចានេះគឺជាមកចាស់ brand នេះគឺជាមកចាស់ brand មកលក់ឲ្យបងប្អូនអរគ្នាតម្លៃត្រឹមតែ$10ហើយថ្ងៃនេះមកចាស់ brand សូមចែករំលែកចែកកដោជូនបងប្អូនមហាផ្ទុកទឹកផ្ទុកដីចាបងប្អូនណាចង់បានសាប៊ូមក $10ចាបើចង់នៅ$10តែមកដល់ថែមកដល់ណាបងប្អូនសំឡេងចិត្តណាដោះទៅបងប្អូនក្មេងចាស់ប្រុសស្រីដោះបានទាំងអស់ក្មេងចាស់ប្រុសស្រីដោះបានទាំងអស់បៀសស្នែងណាចាមិនថាកូនក្មេងមនុស្សចាស់ដោះបានទាំងអស់ស្រូវនេះភេទទាំងប្រុសថានិយាយរួមទៅគ្រប់បីគ្រប់ភេទបងណាចង់បានសាប៊ូដាក់លេខទូរស័ព្ទបូកទីតាំងថាដាក់លេខទូរស័ព្ទបូកទីតាំងអក្សរ AGL ចា $10ខ្ញុំថែមកដោពិសេសទៀតអញ្ចឹងបងប្អូនឃើញសាប៊ូ210$ណាចាបងប្អូនណាចង់បានតលាក់លេខបូកទីតាំងទៀតខ្ញុំថែមសរុបមកទៀតខ្ញុំថែមសរុបមកទៀតថែមឲ្យទៀតបងចាខ្ញុំថែមលេខការពីកម្ដៅថ្ងៃឲ្យទៀតអញ្ចឹងសម្រាប់បងប្អូនពុកម៉ែទាំងអស់គ្នាអ្នកដែលគាត់ចង់បានឈុត $10ដាក់លេខបូកទីតាំងណាបងណាឈុត$10គឺជាឈុត AGL ហើយមកចាស់ brand គេនេះមកធុងណាំងធុងណាំងអញ្ចឹងនេះធុងណាំងធុងណាំងនេះមកចាស់ brand ធុងណាំងធុងណាំងនេះមកចាស់ brand អមកចាស់ brandដាក់លេខបោកទីតាំង40000ដាក់លេខបោកទីតាំងណាមានស្នែណាចា40000បាន4មុខ40000បាន4មុខម្ចាស់ brand មកអង្គុយចែកបងប្អូនទាំងអស់គ្នាចា40000បាន4មុខ40000បាន4មុខមានស្នែណា40000បាន4មុខអ្នកណាចង់បានតម្លាក់លេខបោកទីតាំងទំលាក់ទូរស័ព្ទមកបងសម្លាញ់គេទៅតាក់តងទៅបងហើយចាដោយសារតែថ្ងៃនេះម្ចាស់ brand ចេញមកលក់ផ្ទាល់ចាថ្ងៃនេះថែមឲ្យបងប្អូនឡើង4មុខណា40000 4មុខនេះម្ចាស់ brand ណាបងប្អូនចានេះម្ចាស់ brand បងប្អូនមើលឲ្យស្គាល់ហើយអ្នកខ្លះគេស្គាល់ AGL ម្ចាស់ brand មួយណាអេជាលមកចាប់ brand មួយណានេះមកចាប់ brand ហ្នឹងមើលហើយចាដាក់លេខបងតាំងបងប្អូនថាបងប្អូនដាក់លេខបងតាំងបងប្អូនតម្លៃសាប៊ូមក $10បញ្ចុះនៅ$10តែមក10ខែមក10ខែនេះទៀតចាខែមក10ខែមក10អឺអ្នកអត់មានលុយកុំតាន់ណាដាក់ញឹកពេកអូនមកឃើញវិលមុខហើយអូនអ្នកអត់លុយក៏កុំម៉េះអូន40000សោះអត់លុយដែរដាក់ខ្សលហេះអើយលក់ទូរស័ព្ទនឹងមកទិញទូរបងហ្មងតែ40000អត់មានលុយឯងនិយាយឲ្យដែរដែរពីខមមិនចង់100ដងនេះរចនាស្អីនេះអត់លុយទេអត់លុយទេហើយ40000ណាអត់មានលុយលក់ទូរស័ព្ទអូនទូរស័ព្ទបងឯងមកបើមិនចឹងប្រចាំទូរស័ព្ទផងឲ្យដោយកសាប៊ូដោទូរស័ព្ទបងឡាយហ្នឹងយកសាប៊ូដោទូរស័ព្ទបងឯងកំពុងមើលបងហ្នឹងហ៎តាបងឯងអត់មានលុយរចនាក៏ក្រអត់ក្រយ៉ាងនេះក្រអីក៏ក្រយ៉ាងហ្នឹងទៅមីក្រអីក៏ក្រយ៉ាងហ្នឹងដើរតែប្រាប់គេរឿងក្រហ្នឹងបានក្ររហូតហ្នឹងយើងត្រូវកុំប្រាប់គេក្រអូនមានតាមមាត់អើយក៏ឆោតឯឆោតម៉ែកំពុងសោមចែអាកាអូនឯងយកឯគេកំពុងសោមដាក់ត
ាលាលេងទូរស័ព្ទបងតាំងអូនយើងក្រក្តៅអូនកុំទៅដើរសុំគេកុំមកដើរស្អីស្អីចឹងលក្ខណៈចឹងអូនតែបងចែកបងចែកអានេះគេហៅថាសមត្ថភាពអូនអាចសំបងឯងចឹងបងប្អូនដែលមកលេងមួយខ្ញុំគឺបែបលក្ខណៈលេងសមត្ថភាពបានឥវ៉ាន់ដូចជាអ្នកនគ្នាជួយសៀងខ្ញុំមែនទេខ្ញុំចែកលេងត្រូវទេអ្នកនគ្នាជួយសៀងខ្ញុំមកខ្ញុំចែកលេងត្រូវទេអញ្ចឹងអ្នកទាំងអស់គ្នាបានហ្វ្រីពីខ្ញុំមែនបើតែអ្នកនគ្នាជួយសៀងខ្ញុំដែរអញ្ចឹងអ្នកទាំងអស់គ្នាបានហ្វ្រីពីខ្ញុំមែនបើតែអ្នកនគ្នាជួយសៀងខ្ញុំដែរបងប្អូនណាចង់បានជាមួយនឹងសាប៊ូណា10ដុល្លារទិញមួយថែមួយចា1ថែ1ណាបងប្អូនចា1ថែ1អូនសម្លាញ់ចាសាប៊ូ1ដប15បើចុះនៅ10ដុល្លារតែមក10ថែមក10អើយលួយលោកកោខ្ញុំមិនឈប់ទេនេះនិយាយពីថាងើបគ្រោកផងដាច់ខ្ចៅណាចាអ្នកណាចង់បានតម្លាក់លេខបុកទីតាំងចាបើអត់មានលុយអូនឯងយកប្រចាំទូរស័ព្ទដូរទៅអូនចា10ដុល្លារអូនដាក់លេខនៅបើដាក់លេខអាការអាការគាត់យកលេខយក10ដុល្លារចាចាសាប៊ូ10ដុល្លារបាត់4មុខនេះអូនឯងមើលហើយឈុតសាប៊ូបាត់4មុខ10ដុល្លារឯនេះម៉ែកូនអើយអញថែមិនឲ្យទៀតលុយមួយអញមួយម៉ៅមួយម៉ៅមែនតាចាមួយម៉ៅមែនតាអឺថែមទៀតអូនបាន5មុខហ្មងអ្នកណាយកចាប់ហើយ10ដុល្លារបាយសាប៊ូដុសមុខម្ដងទៀតសាប៊ូនេះ5ដុល្លារអូនសាប៊ូដុសមុខញ៉ឲ្យអាកាអាមែអូនអើយហើយរៀបឲ្យគេវិញណាអូនរៀបឲ្យគេវិញណា10ដុល្លារលេខទូរស័ព្ទបងតាំងអូនបាន5មុខ1 2 3 1 2 3 1 2 3 4 5 10ដុល្លារលេខទូរស័ព្ទទីតាំង10ដុល្លារលេខទូរស័ព្ទទីតាំងលឿនចាម្ចាស់ brand នឹងក៏ជួយយ៉ាប់ឲ្យយ៉ាប់ឲ្យគោយកមកបងប្អូនណាចង់បានតម្លាក់លេខបងតាំងអូនណា10ដុល្លារអនឡាញវិញមុខចាអ្នករៀបឲ្យអនឡាញវិញទៀតឲ្យថាអូចៅអើយច្រើនណាស់ច្រើនណាស់យួរវាខ្លួន40000ប្រើរាប់ខែបងប្អូន1000 ml សាប៊ូខ្ញុំ1000 ml ណាបងណាមិនមែនសាប៊ូធំ500 ml ទេ1000 ml ប្រើមួយឆ្នាំអុយពីរនេះប្រើមួយឆ្នាំមែនតានិយាយមែនណាបើតែសម្រាប់យើងដែលអ្នកជាមនុស្សដែលស្អាតគេប្រើគេងូតទឹកអាសាងូតទឹកមួយថ្ងៃតែ2ដង3ដងមួយថ្ងៃ2ដងឧទាហរណ៍ណាអូនតែចុចបញ្ជាក់ណាចុចបន្តិចតិចទេដាក់លេខទូរស័ព្ទបោកតាំងឲ្យលេខវាលុយមានខ្សែគាត់ណាគាត់អ្នកលើកលេខវាលុយអឺហើយលេខវាលុយមានតែមួយខ្សែទេលេខវាលុយមានតែមួយខ្សែទេអឺលេខវាលុយមានតែមួយខ្សែទេលេខវាលុយមានតែមួយខ្សែទេហឺលេខវាលុយមានតែមួយខ្សែគាត់លេខវាលុយមានតែមួយខ្សែគាត់012786900 10ដុល្លារលេខទូរស័ព្ទបងតាំងណា ATL 10អឺ10ដុល្លារបាន5មុខបង10ដុល្លារបាន5មុខបាទ10ដុល្លារបាន5មុខអូន10ដុល្លារបាន5មុខ1 2 3 4 5មិនសិនមិញអត់ឡាយចាខាន់ឡាយនឹកแฟนហើយแฟนៗនឹកអាចាហើយណាមួយទៀតយ៉ាបងសាប៊ូបងឯងប្រម៉ូសិនមកបងប្អូនខ្ញុំចង់ទិញម្នាក់5ឈុតអាឥឡូវមកអូនតាមសំណើតាមសំណូមពរហាខំខ្ចាច់អស់លេងម៉េខំគ្នាអស់លេងអានឹងអាឡូអាឡូថាមើលអាឡូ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 មកអាឡូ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 ដាប់ដុល្លារលេខទូរស័ព្ទបងតាំងណាបាន5មុខថ្ងៃនេះមកចាស់ប្រេនមកលក់ផ្ទាល់មកចាស់ប្រេនវាយឡើងចាមកចាស់ប្រេនអុយនិយាយពីសើចថៃធ្វើបាបខ្ញុំនេះមើលនេះដាច់ខ្ទេចឡើងអានេះអស់អស់លុយទៀតឡើងកូនអស់លុយឡាយឡាយឡាយគាត់ឈឹងដាច់ក្បាលថ្ងៃមុនឥឡូវមកខំទៀតហើយចាអេអាដាប់ដុល្លារបាន5មុខណាបងប្អូន1 2 3សាប៊ូដល់ខ្លួននេះកូនក្មេងមនុស្សចាស់ក៏បានទាំងអស់បងសម្លាញ់ចានេះប៉ិនគាត់ក៏ដោះបានដែរខ្ញុំបញ្ជាក់ណាប៉ិនគាត់ក៏ដោះបានដែរហើយលេនេះប៉ិនគាត់ក៏ដោះបានដែរអូនចាលេនេះប៉ិនគាត់ក៏ដោះបានដែរអូក៏លៀបបានដែរបងបញ្ជាក់ណាលេដល់គោណែលេដល់គោអូនសម្លាញ់ណាចារបស់ខ្ញុំថែមឲ្យហើយបងប្អូនអរគ្នាត្រូវដឹងថាលេហ្នឹងមកទីប10ដុល្លារអានេះសាប៊ូ5ដុល្លារអានេះ5ដុល្លារអញ្ចឹងមកនេះគាត់ការថែមជួយខ្ញុំ20ដុល្លារផ្សេងហើយហ្នឹងអានេះមកទីមក10វា15 10 15បងប្អូន2នឹង30បើចុះនៅសល់10ដុល្លារថែម20ដុល្លារទៀតអញ្ចឹង50បើចុះនៅ10ដុល្លារបងប្អូនចំណេញ40
្លៀមភ្លៀមខ្ញុំបញ្ជាក់តារាងតម្លៃខ្ញុំមានតំណាងតម្លៃខ្ញុំមានបងសំឡាញ់អូនសំឡាញ់អស់គ្នាតារាងតម្លៃរបស់ខ្ញុំមានត្រឹមត្រូវទាំងអស់អត់ឲ្យបងប្អូនខកបំណងចិត្តទេចាយើងមានតារាងតម្លៃឲ្យមើលទៀតអញ្ចឹងយើងលក់គឺប្រម៉ូសិនគឺប្រម៉ូសិនតែខាតខាតមិនមែនចំណាញ់ទេបងសំឡាញ់រងងាយខ្ញុំលក់តែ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 នេះគឺខ្ញុំលក់បងប្អូនអស់គ្នាតម្លៃខាតតែម្ដងចាអត់មានបានចំណាញ់លុយទេខ្ញុំបញ្ជាក់ណាអត់មានបានចំណាញ់លុយទេប៉ុន្តែគ្រាន់តែខ្ញុំចង់ប្រម៉ូតឲ្យបងប្អូនអស់គ្នាស្គាល់ផលិតផល3សផានដែលមាន brand អមនការជាមួយនឹងចា AGL បងប្អូនណាចង់បានតលាក់លេខបោតាំងបង5មុខណា5មុខ40000 5មុខ40000មកសម្ឡាញ់វាស្មើមួយមុខដល់10000នេះនិយាយចេះត្មងតោះណាមួយមុខ10000ច្រឡំអឺ5មុខ40000មួយមុខដល់10000នេះចាបងប្អូនទាំងអស់គ្នាមើលឲ្យច្បាស់ចាំជាក់ញាក់ចាំសាប៊ូតាំងឡេតាំងស្អីទាំងអស់ខ្ញុំតនីទាំងអស់គ្នាប្រើដោយសុវត្ថិភាពប្រើដោយទំនុកចិត្តណាអត់មានជាតិកាត់ជាតិបោអីទាំងអស់ប្រើទៅដោយសុវត្ថិភាពខ្ញុំបញ្ជាក់អញ្ចឹងមិនមែនខ្ញុំប្រើទាំងហូខ្ញុំទាំងកូនទាំងចៅខ្ញុំគឺប្រើទាំងអស់ទេចាដោយសារតែខ្ញុំជឿជាក់លើគុណភាពចាដោយសារតែខ្ញុំជឿជាក់លើគុណភាពដោយសារតែខ្ញុំជឿជាក់លើគុណភាពនិងសុវត្ថិភាពរបស់ការផលិតផលរបស់ខ្ញុំចាបងលេលក់មិនលេមកបង25អូនលេមកបង25បងប្អូនណាទិញទិញមកបងថែមកបងលេមកបង25ទិញមកបងថែមកបងថែមសរុប2ដបថែមអប់ស្បែក1 25ទៅ25បានបីបានបាន5 25បាន5សេរុប2ដបអប់ស្បែក1តោះអានេះឈុត10ដុល្លារមានអ្នកយកអត់ទេឈុត10ដុល្លារយកអត់ទេឈុត10ដុល្លារយកអត់ទេចាដាក់លេខបងទីតាំងចាម្ចាស់ brand ទៅហីបើឈប់10ដុល្លារម្ចាស់ brand ឈប់លក់អីតាហ៊ានតាថាញ៉ៃញ៉ៃច្រើនម្ចាស់ brand ឈប់លក់អីតាខូចណាស់ខូចណាស់ក៏មិនខូចដែរខូចណាស់ក៏ដែរខូចណាស់ថេថេទៅកន្លែងថេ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 ទៅកន្លែងថេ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 ទៅកន្លែងអូយអូយដឹងរបស់ដឹងរបស់ញ៉ាំខាងណាខាងនេះស្រីអើយអាស្រីបើស្រីអើយអាស្រីបើស្រីអើយអាស្រីបើសាក់ពុកម៉ែបងប្អូនអរគ្នាអញ្ចឹងសប៊ូ10ដុល្លារដាក់លេខបូកទីតាំងណាបងណាចាមើលឲ្យសប៊ូ10ដុល្លារ1 2ណាបងណា2ដុល្លារលក់ជូនប្រម៉ូសិនឲ្យអ្នកអរគ្នាឆ្ងាញ់ផ្លោកម្ដងតោះ3 4 5យកទៅយួរវាខ្លួនណាដាក់លេខបោកទីតាំងចា10ដុល្លារអូដុងចាឃើញអូនចាចាឃើញឃើញឃើញអូននិយាយរួមតើអូនឯងដាក់គេកត់ទេណាបើមានស្នើទាំងអស់គ្នាឲ្យតែអ្នកដែលគាត់ដាក់មកគឺមានអ្នកកត់មើលអ្នកអេដមីនគេមើលទូរស័ព្ទឯអូនតោះអ្នកណាចង់បានឈុត25ដាក់លេខបោកទីតាំងតោះឲ្យលឿនឃើញហើយបងប្អូនណាគាត់តម្លាក់មកគឺអូខេហើយតោះឈុត25អូនសម្លាញ់កោះឈុត25អ្នកណាយកតម្លាក់លេខបោកទីតាំងគ្នាសាច់សសាច់ខ្ចីញ៉ាញ់តែម្ដងចាចាតែបងចង់បញ្ជាក់តិចបើអូនយកឈុត30អត់ថាឈុត25 100,000 រៀលឯអូនប្រើបានពេញមួយឆ្នាំបងឈុត25មានហ្វ្រីអីគេខ្លះនេះមើលហើយ1 2 3 4 5 6ចាឈុត25បាន6មុខនឹងចា6នឹងណាចា1 2 3 4 5 6ចាបាទប៉ុណ្ណឹងឯអូនថែមជាមួយមួយថ្ងៃនេះសម្ពុដោះមុខបងដាក់ឲ្យណាមិនតែចិត្តអស់ឲ្យសម្ពុដោះមុខចិត្តអស់ទៀតឯងអស់ស្តុកទៀតហើយអញ្ចឹងឈុត25បាន7នេះបងប្អូនណាដែលចង់បានលេចាចង់បានលេអូខេដាក់លេខបោកតាំងអូនលេលៀបខ្លួនណាមិនមែនលៀបតែពេលហ្នឹង3កូនចុះឡើងចុះឡើងបែកញើសមកហូរខ្លាក់មកខ្មៅលែកវិញអូនចាសាច់បងសគឺសបងប្រើលេផ្ទាល់បងលក់លេហ្នឹងឲ្យអ្នកទាំងអស់គ្នាអ្នកណាគាត់ចង់បានទម្លាក់លេខបោកទីតាំងទម្លាក់លេខបោកតាំងឈុត25ចាឈុត25អីអ្នកទាំងអស់គ្នាថ្ងៃនេះគឺ the best ហ្មងឈុតខ្លាំងមែនតើចាសប៊ូ10ដុល្លារឈុតខ្លួន25ចាឈុតខ្លួន25បានប៉ុណ្ណឹងតោះអឺមួយឲ្យវាធ្លាក្តិតណៃនំមួយដាក់ធ្លាក្តិតធ្លាក្តិតបានហេឡូកូនហេឡូតោះអ្នកដែលចង់បានរបស់ហ្វ្រីកុំធន់អាណាអូនណាចាកុំធន់អាជួយសៀសិនអ្នកដែលចង់បានរបស់ហ្វ្រីអូខេខ្ញុំយកឈុត25ចាឃើញអូនឈុត25តែបេះមកអូនតោះចុយយកលក្ខដៃបានលេ1គីឡូ25អូនឯងយកមកកប៉ុង25តែទិញក្នុងឡាននេះបងប្រម៉ូសិនឲ្យអ្នកអរគ្នាធ្លាក់ចិត្តធ្លាក់ខ្លាំតែម្ដងតោះបងប្អូនណាចង់បានជាមួយនឹងឈុតមុខតោះឈុតមុខ
ីលីយកលីកាពីម្លងថ្ងៃចាស់ម្ដងមកទីបមើលលីទីបបង Hello ខ្ញុំខ្ញុំប្រើរាល់ថ្ងៃមិនថាលីខ្ញុំប្រើរាល់ថ្ងៃមិនថាលេនឹងសាប៊ូល្អប្រើណាស់អរគុណអរគុណណប់អរគុណអរគុណបើមីខានលក់មួយខាត់លក់មួយលេមមួយឡូប្រហែលបងអូខាត់លក់មួយឡូហ្មងអូខាត់នេះអូនខាត់មួយឡូ35ខាត់ខាត់35អូនខាត់35បងសាប៊ូដកខ្លួនដោះមុខចាយល្អមែនបាត់ជាប់លឿនបាត់មុនទៀតមិនកុហកទេអូយស្រីមុំអរគុណស្រីមុំចាគាត់ទិញហ្នឹងហើយគាត់ធ្លាប់គាត់ធ្លាប់ចាគាត់ប្រើសាប៊ូដោះមុខខ្ញុំដោយសារតែសាប៊ូដោះមុខខ្ញុំភាគច្រើនខ្ញុំហ្វ្រីជូនឲ្យអ្នកនរគ្នាបានសាកដល់ពេលឥឡូវខ្ញុំប្រម៉ូសិន10ដុល្លារបាន5មុខនេះសាហាវមែនតើតោះ10ដុល្លារបាន5មុខសាហាវមែនតើហ្មងចាដោយសារតែខ្ញុំខាន់ឡាយមួយថ្ងៃចាហើយមើលខាន់ឡាយមួយថ្ងៃឡើងយ៉ាប់ប៉ាប្រហាក់ហ្មងយើងអត់ស្អីស្រួលខ្លួនបាទមួយថ្ងៃហ្នឹងចាអ្នកបងចាអូខេឈុត25អូខេឃើញអូនឈុតខ្លួន25ឈុតមុខឈុតសាប៊ូ10ដុល្លារឈុតមុខ15តោះឈុតមុខ15ណាអ្នកនរគ្នាណាចាមើលឲ្យហើយបងអ្នកបងប្អូនគ្នាយកកលលេខបូកតាំង1 2 3 4 5បាត់មុនបាត់ស្នាមបាត់ជាប់តោះខ្ញុំឲ្យទាំងអស់ហ្នឹងអ្នកណាចង់បានតលលេខបូកតាំងគ្រាន់តែនេះ115ហើយអូនចាបងប្អូនណាយកតលលេខបូកតាំងណាបាត់មុនបាត់ស្នាមបាត់ជាប់អាចរួយខ្មៅស្អាតផ្ទួលលមាស់ពុកទួលអីបងប្អូនសម្លាញ់ចិត្តអ្នកដែលគាត់មានបញ្ហារោលលមាស់ស្បែកលមាស់ស្បែកលមាស់អីចឹងណាចាអានេះឈុតមុខ15ណាបងប្អូនអរគ្នាណាចាឈុតមុខ15ឈុតខ្លួន25សាប៊ូ10ដុល្លារចាសាប៊ូ10ដុល្លារ1 2 3 4 5តោះហើយថែមនេះទៀត6ថ្ងៃនេះឲ្យមកផ្ទុះហ្មងបងប្អូនប្រើម៉ាសេតនេះដែរស្អាតបងប្អូនប្រើម៉ាសេតនេះដឹងតែស្អាតហ្មងមានស្នែបើថាមិនស្អាតអត់យកលុយឯងចាស់ដូរលុយឲ្យវិញទៀតចា15ដុល្លារមានស្នែចាបន្តោងខ្សែកបងស្អាតណាស់បងសំឡាញ់អរគុណអូនចាបើបន្តោងបងអត់មានទេអូនមានពីរកាប់ចោលមួយសុខខ្មែរគឺឆ្នៃដល់ខ្លួនឯងແມ່ឆ្នៃខ្លួនឯងណាចង់និយាយថាជាងគេឆ្នៃឲ្យចឹងអញ្ចឹងណាប៉ុន្តែគ្រឿងខាងក្នុងគឺនិយាយរួមមានពីកាប់ចោលមួយទៅតោងបងតោងបងមានពីកាប់ចោលមួយពួកអីឆ្នៃខុសផងចាយកខាត់សាប៊ូ1ឡូនិងសាប៊ូ10ដុល្លារអូខេអូខេចេះអូខេណប់ចិត្តអើយម៉ួយឯងម៉ួយម៉ួយទិញលាហត់ឃើញហ៎បងប្អូនសម្លាញ់ចិត្តចាម៉ួយទិញលាហត់បងប្អូនឃើញហើយបើអត់ល្អចាមែនគេទិញឲ្យទិញទៀតនេះមានស្នែណាចាអត់ស្រួលខ្លួនមកលេងអូរៀងមកបងហេងចិន្តាអីយ៉ូឲ្យដឹងមកនៅអូរៀងទៀតណាទៅលើហើយអូនទៅលើហើយអូខេអ៊ីអនពីឃើញអូនចាខ្ញុំយកឈុត15ឈុតមកទៀតអូខេអូនចាបងប្អូនរបស់គ្នាចាមិនថាខ្លួនមកសាប៊ូអូនឯងយកចូលគ្នាមកសែតនោះគឺ the best អូនសម្លាញ់ចិត្តអ្នកណាយកទាំងអស់គ្នាចូលគ្នាទាំងនេះសាប៊ូ10ដុល្លារឈុតមក15ឈុតខ្លួន25អ្នកណាយក3មកនឹងចូលគ្នាគេហៅថាឈុតដបេះហ្មងមានសាប៊ូមុខខ្លួនបងថែមស្ក្រាប់18ដុល្លារនេះឲ្យអូនមួយទៀត25ដុល្លារអូន25ដុល្លារបានប៉ុណ្ណេះមានអប់អានេះមួយអប់ស្ដាប់វិធីសោកខ្ចីនេះមួយសេរ៉ូម2លេ2លេថ្ងៃមួយសាប៊ូមួយអានេះមួយចាអញ្ចឹង25ដុល្លារម៉ែមកថ្លៃហ្មងចាចាសុំថើបមួយមកជុបជុបខ្ញុំនៅអូរៀងដែរហាហូចបងមិនដែរឃើញណាអញ្ចឹងទៅទៅអត់មានមកលេងបងសោះបងនៅនឹងតាអូបងនៅនឹងដែរអូយសក់ជូលហូតនេះឡាចាប់ទៅកក់សក់ឲ្យអ្នកនរចាអញ្ចឹងបងប្អូនណាចង់បានជាមួយនឹងឈុត25ឈុតខ្លួនណាអូនទាំងអស់គ្នាបើតែខ្ញុំបញ្ជាក់តិចគឺពិសេសខ្ញុំប្រម៉ូសិនឲ្យបើចោះមហាសែនពិសោធន៍ពិចោះហើយហើយចា25ដុល្លារនេះបានលេ2កំប៉ុងសាប៊ូអើច្រឡំសេរ៉ូមចាសេរ៉ូមមួយដបនេះអូនឯងវាយលុកចូលតាំងពីដបនោះឲ្យអស់បន្ទាប់ទៀតសល់មួយដបនោះទុកប្រើហានេះវិញអប់ស្បែករបស់យើងមកបាន2ដងណាអូនណាប្រើបាន2ដងសាប៊ូនេះដុសមុខជូនអូនឯង
ដោះមុខបាក់មុនបាក់ស្នាមបាក់ជន់ចាល្អខ្លាំងមែនតើស្បូនេះស្បូត្រីសផានស្បូបបងដែរបងស្លាញ់ជាងគេអញ្ចឹងយកមកសេតនេះបានន័យថា25និង15ម៉ានអូន40មកឈុត50អូនឯងបងឲ្យនេះថែម scrap នេះទៅទៀតអានេះគេហៅថា scrap វីតាមីនអូន scrap វីតាមីននេះបានន័យថាអូនអ្នកនរគ្នាអ្នកចង់សអ្នកចង់សស្អាតណាអូនណាអ្នកចង់សស្អាតអូនឯងជួយដាក់ប្រើចរិយពេលមួយសប្តាហ៍ពេញណាកុំឈប់មួយថ្ងៃប្រើរាល់ថ្ងៃរាល់ថ្ងៃអូនសម្រាប់ចិត្តអ្នកណាដែលគាត់ចង់បានសាច់សណាប្រើរាល់ថ្ងៃអូនចាហើយចាប់ពីថ្ងៃហ្នឹងទៅគឺបងចាប់ដើមប្រើស្កាបឯងព្រួយបងខាត់បកស្បែកបាន6ថ្ងៃឯងហើយដឹងបងវាយឡើងវាយឡើងវាយជាមួយលេទៀតចាសុំថ្ងៃហ្នឹងបានអត់បងចាំមើលចាប់អត់ទេចាំមើលឲ្យអ្នកនេះគាត់ឆ្លើយបើសិនណាគាត់ថាអូខេចាំគាត់ឆ្លើយតបមួយអូនក្នុងខមមិនណាអូនណាចាតោះសាច់បងសស្អាតណាស់អរគុណអូនីតាស្នងចាអញ្ចឹងដូចខ្ញុំបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងអ្នកដែលចង់បានសាច់ស្អាត25មីលីអូនទៅនីហ្មងសាច់សសាច់ស្អាតសាច់ខ្ចីញ៉ាញ់តែម្ដងចាចង់បានសាច់ស្អាតសាច់សឲ្យដាក់លេខបុកទីតាំងបានណាចា1 2 3 4 5 6 7ចាឆាប់ស្អាតលឿនអូខេនិយាយរួមទៅឆាប់ខាត់ឆាប់តយកឈុត25អូខេឃើញអូនចាអូនមកសើមបាត់ជន់នេះបងដាក់ឲ្យអូនដបេះហ្មង15រៀលនេះស្រ័យអូស្ត្រាលីម៉ែភ្នំភ្លើងអូនសម្លាញ់អូនឯងដាក់លេខយកទៅបងប្រមូលសិននេះណាអូនណានេះ10ដុល្លារបងបញ្ជាក់ណានេះមើលឲ្យហើយអានេះ10ដុល្លារ8ដុល្លារ18ណាអូនអានេះ5ដុល្លារ23ណាអូន23អានេះ7ដុល្លារទៀតអឺ23និង7វា30ហើយណាអូន30អានេះពី7លី5កា30000 7លីកន្លះទៀតវា15ទៀតអូនអញ្ចឹង15ទៀតអូនឯងគិតមើលមើលច្រើនណាអញ្ចឹងមកលក់ឲ្យអូនតែបងបច្ចៈណាមិនមែនបងប៉ោងប៉ិននេះតម្លៃប៉ិននេះតម្លៃពេញគឺសុទ្ធអញ្ចឹងតែបងប្រម៉ូសិនបងបច្ចៈថាលក់ក្នុងការប្រម៉ូសិនឲ្យអ្នកគ្នា15ដុល្លារនេះអ្នកគ្នាយកសារគិតសេវាប្រមាណគិតសេវាតាមចិត្តតាមឆ្ងាយអូនចាសេវាបងកាត់តាមគិតតាមឆ្ងាយមានស្នាចាតាមចិត្តតាមឆ្ងាយអូនអត់មានហ្វ្រីសេវាចាសុំទោសបងប្អូនណាដែលគាត់ចង់បានជាមួយនឹងការដូរពិសេសលើស្បែកមុខកាដូពិសេសលើស្បែកមុខត្រឹមតែ15ឯអូនសម្លាញ់បានទទួលបាននឹងសម្រស់ស្រស់ស្អាតស្បែកមុខពេញផ្ទៃមុខចាអ្នកណាចង់បានតម្លាក់លេខបុកតាំងណាចាមើលឈុត15ហើយណាឈុត15ហើយអូនចាឈុតមុខបាត់មុនបាត់ស្នាមបាត់ជាប់អាចរួយផ្កាស្បូនអកម៉ូនចាអើយកាប់ស្រីអូយកាប់ស្រីអូយកោសរីបេប៊ីចាពីនេះប្រើបាន2ខែទៀតញាក់សាច់ទេអានេះទៀតញាក់សាច់ទេ15ដុល្លារអូនប្រើទៅបើអត់ស្អាតអត់សអត់ល្អដូចបងនិយាយដូចលុយវិញបើអត់ស្អាតអត់សដូចបងនិយាយណៃដូចលុយវិញអូនដាក់លេខបុកតាំងចាឲ្យយក25បងជួយជួយអូខេតាតិចគេតាក់តងតាអូនណាសម្រាប់ចិត្តចាំគេតាក់តងទៅណាចាតាតើបាត់ឡាយគេតាក់ទងទៅអូនគេតែតាក់ទងតែបច្ចៈអូនហើយណាស់ណាប់ចិត្តណាឈុតមុខ15ឈុតខ្លួន25ចាស្មើនឹង1កំប៉ុង25ចាអូនទិញ2កំប៉ុងអូនឯងជួយតម្លាក់លេខគេតាក់ទងទៅណាអូនម៉ាក់គឹមសួរម៉ាក់កំប៉ុង25ទិញ1កំប៉ុងថែម1កំប៉ុងណាហើយថែម1ទៀតនេះចាដាក់លេខបោតាំងអ្នកចង់សអ្នកដាក់លេខបោតាំងអ្នកចង់សអ្នកដែលគាត់ចង់បានសម្រស់ស្រស់ស្អាតក្មេងជាងវ័យចាថ្ងៃហ្នឹងចែកអត់បងចែកតាអូនតែឲ្យមាន view សិនវាអត់មាន view ទេធ្លាក់ view ហើយអត់បងចែកមិនសួរដូចឆោតមើលបង fan រាល់ថ្ងៃហ្នឹងណប់ fan រាល់ថ្ងៃហ្នឹងបានតាំងកដូរបស់បងទៀតណាអត់ដឹងទៀតចាប់ហ្មងតែខ្ញុំបញ្ជាក់តិចបងប្អូនណាទិញសាប៊ូណាសាប៊ូមួយដប10ដុល្លារ15ចុះនៅ10ដុល្លារតែមួយដបថែមួយដបអញ្ចឹងមកន័យថាតែមកដបថែមកដបហើយថែមសាប៊ូនេះឲ្យមួយហើយថែមសារ៉ុំហើយថែមលេទៀតឈុតសាប៊ូ10ដុល្លារមកប្រម៉ូសិនធ្លាក់ផ្លោកឈុតសាប៊ូធ្លាក់ធ្លាក់ផ្លោកហើយចាតោះសាប៊ូដល់ខ្លួនក្រអូបអត់បងអួយក្រអូបឈ្ងុយណាអូនបងប្រើខ្លួនឯងអូនបងប្រើខ្លួនឯងអូនអ្នកណាថាអត់ក្រអូបប្រើសាក់មើលបើបងធានាថាក្រអូបឈ្ងុយជាប់ចិត្តជាប់ស្បែកអូនឯងហើយវាថែមទាំងធ្វើឲ្យស្បែកយើងសទៀតណាបច្ចាពណ៌លឿងធ្វើឲ្យស្បែកសពណ៌ឈុកបំបត្តិស្នាមបាត់រោបាត់លមោះហៅពណ៌អីចង់និយាយថាបាត់រោបាត់លមោះចឹងណាដូចថាអូនឯងមានរោកទួលលើស្បែកវិញម៉ែចាគឺបាត់ឈឹងអញ្ចឹងរាល់ពេលកទួលលមោះស្បែកឬក៏អាឡែកស៊ីស្បែកឬក៏
ស្នាមស្បែកណោសង្វាស្បែកអូនឯងសាដោះទៅពួកវាមានផ្ដោសំណើមមិនមែនសប៊ូខ្លះដោះទៅស្បែកបែកបែកសង្វាប្រងលេខ្លះលៀតទៅបែកសង្វាប្រងប៉ុន្តែផលិតផលចេចេលៀបហើយអូនមានអាការបន្ថយការសង្វាពួកឯងបងខ្លាចសង្វាបងកើតកូនទៅបងក្បាលពួកបងមានសង្វាអញ្ចឹងរាល់ពេលដែលបងត្រូវការថែរក្សាក៏ដូចជាព្យាបាលសង្វាខ្លួនឯងដែរអញ្ចឹងផលិតផលទាំងអស់ខ្ញុំប្រើខ្លួនឯងចែកចម្លែកឲ្យបងប្អូនអរគុណបានប្រើក្នុងថ្ងៃនេះតោះអ្នកណាយកតន់តន់បងបិទឡាយខ្ចឹងឡាពួកមានជួយអូនចាំទៅទៀតចាំបងតកក់សក់សិនអុយឈឺក្បាលហ่ะបងតកក់សក់សិនមិញម៉ាមកវិញចម្លាយទៀតបើសិនណាជាអត់មានវីយូអញ្ចឹងធ្វើម៉េចយក $10អូខេឃើញអូនសប៊ូ$10បាន5ណាសប៊ូ$10បាន5មុខអង្គនេះឲ្យឲ្យឲ្យឡើងធ្លាក់ផ្លោកមកនិយាយមែនសប៊ូ$10បាន5មុខនោះបានសប៊ូដុសមុខ1បានសប៊ូដុសខ្លួន2បានសរោ1បានលេខ្លួន1អូ my god មកនេះបានគេហៅថា the best ហ្មងដូចខ្ញុំនិយាយអញ្ចឹងដោយសារតែថ្ងៃនេះមិញឃើញកូនខ្ញុំយល់ម្លាយមួយខ្ញុំអញ្ចឹងបានថាម្ចាស់ brand នៅគឺដឹងលក់ថោកឲ្យម្ចាស់ brand នៅគឺ promotion ឲ្យអ្នកគ្នាធ្លាក់ផ្លោកនិយាយចេះសាក់ promotion ណាអូនយកសាប់ប៊ូមួយឈុតអូខេឃើញអូននៅក្រៅវណ្ដាឃើញអូនមីមីសាក់ប្រើសិនញាក់សាច់ហើយថ្ងៃនេះ promotion ឲ្យបងប្អូនអរគ្នាមកឆ្ងាញ់ចាំងថ្ងៃអូអូនឯងសាក់ដោះបើមិនថាចាំងថ្ងៃរោលម័កកទូកអីគឺថាប្រើបានទាំងអស់ជាមួយនឹងសប៊ូបងល្អណាស់អូនអើយអូនចាលក់មិនខ្មិចបង $10ទេណាសប៊ូណាមួយ10 $10ទិញមក10ថែមក10អូនថែមសប៊ូដោះមុខមួយសេរ៉ូមួយលេលៀបខ្លួនមួយអញ្ចឹងបាន5ណា $10ដាក់លេខបូកទៅតាំងចាលក់មិនខ្មិចបងចាឈុតខ្លួន25ឈុតមុខ15ឈុតសប៊ូ$10អូនដាក់លេខទូរស័ព្ទបូកទៅតាំងឈុតមុខ25អត់ឈុតមុខ15ឈុតខ្លួន25សាប៊ូ $10អូនយួរវាខ្លួនវាផ្លោកឯអូននិយាយត្រង់តែម្ដងបងប្អូនណាយកមើលខ្ញុំលើកអស់ហើយមក10នេះ1000 ml ចា1000 ml អូនឯងមើលច្បាស់ណាស់ញាក់ភ្នែកត្រើតត្រើតអូន1000 ml អូនឯងប្រើចោះអូនសម្លាញ់ប្រើចោះណាស់មានស្នេហ៍សាប៊ូនេះពី10 15ណា1000 ml 2000 ml បានអស់តអស់$10ទេច្រឡំ2000 ml ត$10ទេអូនឯងថ្ងៃនេះថែមរបស់ថែមឯងមើលអស់ហើយរបស់ថែម3មុខទៀតអ្នកណាចង់បានតម្លាក់លេខបូកតាំងអូនព្រួយបញ្យួតឡើងអត់ឡើងសោះថ្ងៃហ្នឹងតោះបញ្យួតថេអញ្ចឹងមកត្រូវការបិទឡាយឯងខ្ជិលហ่ะអត់មានលេខល្មៀតទេអូនថ្ងៃហ្នឹងអត់មានគ្រីមក្បាលល្មៀតទេមានតែសារាយហើយបងណាយកនេះទៅបើថាមិនបាត់មុនទេអូនឯងដូរលុយលុយវិញឈុតនេះអូនឯងឈុតសារាយអូនឯងប្រើសារាយសិនណាបដោបានអូនណាសម្លាញ់ចិត្តដាក់សារាយយកសារាយយកឈុតនេះមុនស៊ីផុយមុនរលួយប៉ុណ្ណាក៏ដែរអូនឯងសាក់ទៅ$15អូនឯងសាក់យកណាសាក់លីណាសាឡនលីណាអូនឯងសាក់ប្រើសិនបើអូនឯងប្រើសារាយបងបានអូនឯងដឹងថាសារាយបងនេះប្រកែសាក់សិតខ្លាំងប៉ុណ្ណាថ្ងៃនេះលក់ឲ្យអូនតែ$15ទេលឹបេះហ្មងឆើតខ្លាំងមានទាំងស្រូវមានយកមានថ្ងៃមានសេរ៉ូមានទាំងម៉ាស់ទៀតជូនអនឡាញនេះគឺជាប្រភេទម៉ាស់អប់មុខម៉ាស់អប់មុខសិលសលៃទៅដោះគូពងមងគួយខ្ចងព្យាបាលរាល់បញ្ហាស្បាក់ស្នាមស្បែកលើអូនឯងជាសំខាន់គឺប្រមូលសិនដោយសារតែមិនសឹងមិនបងអត់បានឡាយទេមិនសឹងមិនបងរវល់មែនតែនហើយក៏បងហត់ខ្លាំងពេកអត់បានធ្វើអីទេចាហត់ខ្លាំងព្រលឹមឡើងបងទៅវត្តចេញពីវត្តទៅធ្វើថ្មីចេញពីធ្វើថ្មីមកគួរកណាត់កូនហើយចុះទៅគួរកណាត់កូនមកគឺអត់បានឡាយទេហត់ហើយលោកសក់ហើយតោះបងប្អូនណាចង់បានតម្លាក់លេខបូកតាំងណាបងបិទឡាយលើព្រោះអីមិនចោលក្រិតនេះមិននៅគាំងកណ្ដាលទីវិញមិនចោលក្រិតអស្អប់តែអញ្ចឹងទេមកគាំងនៅកន្លែងអញបងខ្ញុំចង់យកខាត់2គីឡូវិញបងគិតឲ្យអូនមិនបងសម្លាញ់ម៉ៃលើ
បោះដឹងឯអូនតាមតាមហ្នឹងហើយនិយាយរួមទៅតទៅយក5លោឡើង5លោបានបានចុះបន្តិចនិយាយរួមទៅបោះបោះដុំចំណេញតិចតិចទៅបោះដុំចំណេញតិចតិចទេសួស្តីទាំងអស់គ្នាណាឥឡូវបងសុំបិទឡាយតោះព្រោះអីអត់មានប្រយូរមើលតិចទេឯងអ្នកណាចង់បានឈុតមុខដាក់ឈុតមុខណាព្រោះថ្ងៃនេះខ្ញុំប្រម៉ូសិនច្រើនមែនតើអ្នកណាចាំពេលវគ្គក្រោយឡាយក្លូខ្ញុំប្រម៉ូបញ្ចុះឲ្យវ៉ាន់ទៀតដល់សល់វ៉ាន់តិចតិចអញ្ចឹងទៅណាព្រោះអីយកប្រាប់ហើយខ្ញុំដាក់តម្លៃគឺសិតតែឲ្យវ៉ាន់ដែលខ្ញុំបងប្អូនអរគ្នាមិននឹកស្មានថាទិញបានថោកប៉ុណ្ណឹងទេព្រោះខ្ញុំចង់ឲ្យអ្នកគ្នាសាក់ព្រើចាបើសិនណាជានៅតែត្រឹមត្រែងនៅចាំលិចចាំកាត់ចាំជើងចាំត្បូងអូនហើយមិនបាច់ទេចង់និយាយចង់ចាព្រោះឥឡូវនេះអូនឯងខិចអីចាមក10 15លក់ឲ្យតែ10ដុល្លារទិញមក10ខែមក10ទៀតអញ្ចឹងបានន័យថា10ដុល្លារនេះបានដល់ទៅ2ដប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 2របស់ថែម3មុខទៀតថែម3មុខអនឡាញទៀតថែម3មុខអនឡាញទៀតអញ្ចឹងបានហើយ10ដុល្លារនេះអូនឯងយកឲ្យហើយព្រោះវាប្រម៉ូសិនអត់មានពេលទេពេលខ្លះតែមួយតែមួយថែមមួយតែប៉ុណ្ណឹងគឺអូខេប្រម៉ូសិនឲ្យប៉ះណាទៀត2នឹង15ដុល្លារទៀតប៉ះណាទៀត2នឹង20រៀលក៏បងប្រម៉ូសិនដែរព្រោះវាមាន1 15ហើយ2នឹងវា30ហើយបងចុះតែ10រៀលក៏បងប្រម៉ូសិនដែរអញ្ចឹងបានន័យថាបងលក់20រៀលក៏បានណាតែលក់ឲ្យអ្នកនរគ្នាតអប់ដុល្លារទេងាប់ហើយ10ដុល្លារព្រើបានមកគ្រាប់មកមកទេព្រើយូរវែងទៀតនិយាយត្រង់អញ្ចឹងព្រើបានច្រើនបានយូរព្រោះវា1000 ml ចាសាប៊ូខ្ញុំ1000 ml ហើយមក3នេះទៀតយកតែបោះមកបាត់មុនបាត់ឆ្នាំបាត់ជាន់ទៀតចាសាប៊ូដុសដុសខ្លួន10ដុល្លារលេខទូរស័ព្ទបូតាំងបាន5មុខយកទៅសាប៊ូដុសខ្លួន10ដុល្លារបាន5មុខឈុតមុខ15ដុល្លារ1 2 3 4 5 6មុខចាមានអប់មុខអូយសប៊ូមកអប់មុខនេះគឺតម្លៃវា10ដុល្លារជាងអូន12ដុល្លារអីចាគ្រាន់តែបងប្អូនធ្វើការដុសមុខជាមួយនឹងសប៊ូរបស់យើងហើយម៉ាស់រយៈពេល10នាទីហើយលាងទឹកចេញហើយវាយសេរ៉ូមវាយសេរ៉ូមហើយអូនវាយសារាយវាយសារាយពេលយកហើយភ្លឺឡើងអូនគ្រាន់តែលាងសប៊ូចេញឲ្យស្អាតហើយវាយជាមួយនឹងលេការពីកម្ដៅថ្ងៃ AGL នេះគឺជាការស្រេចហ្មងគឺល្អប្រើខ្លាំងមែនទែនអ្នកណាយកឈុតមុខយកឈុតមុខអ្នកណាយកឈុតខ្លួនយកឈុតខ្លួនអ្នកណាយកសប៊ូយកសប៊ូណាចាសប៊ូបាន5មុខហើយឈុតមុខ1 2 3 4 5 6ឈុតមុខ15ដុល្លារបាន6ឈុតសាប៊ូ15ដុល្លារអត់10ដុល្លារបាន10អត់បាន5ចា10ដុល្លារបាន10អត់10ដុល្លារបាន5នេះក្តិតកូនឯងបិទឡាយលើចាំមកទៅនិយាយលេងត្រឡប់ត្រឡន់ឈឺក្បាលពេកមកទៅបោកនេះទេអូនរវល់ការងារច្រើនណាស់ដល់អញ្ចឹងឆ្លៀតមកឡាយប្រម៉ូសិនឲ្យអ្នកគ្នាទេចាឆ្លៀតមកឡាយប្រម៉ូសិនឲ្យអ្នកទាំងអស់គ្នាទេចាហើយសម្រាប់ឈុតខ្លួនណាឈុតខ្លួន25ដុល្លារមានស្នែអ្នកណាយកតម្លាក់លេខបូតាំងចាសួស្តីអូនសុខីសួស្តីចាបងមកខ្ញុំយកឈុតអីគេទៀតនេះសេវាខែត10000អូនសេវាខែត10000មានស្នែបងដាក់តាមចេញទីទៅយកលុយខ្លួនឯងក៏បានហើយយកសេវាខ្លួនឯងណែផ្ញើតែបានផ្ញើតាស្អីនេះមកយកសេវាខ្លួនឯងក៏បានអូនអូនឯងផ្ញើតែថ្លៃបានមកហើយគិតសេវាខ្លួនឯងឈុតមុខ15ណាអូនណាឈុតមុខ15បានច្រើនណាអូនថ្ងៃនេះបងថាន10ម៉ាស់អប់មុខឲ្យទៀតអញ្ចឹងអ្នកណាយកតម្លាក់លេខឲ្យហើយឈុតមុខ15នេះឲ្យអ្នកគ្នាប្រើឲ្យស្គាល់ចិត្តហ្មងឈឺក្បាលពេកមិនទៅអញ្ចឹងមកសុំដាក់នាទីណាអូនណាដល់ម៉ោងបងបិទឡាយព្រោះអត់មានបយូរទៀតទេធុញណាហត់ណាហើយក៏ប្រម៉ូសិនរៀងច្រើនដែរចាំពេលឡាយថ្ងៃមកប្រម៉ូសិនអីច្រើននេះសុខចិត្តចៃចៃត្មងខ្ជិលឡាយប្រម៉ូសិននំតាចាប់យើងថ្ងៃនេះមានណាគេដូរទឹកតែនៅវិញអត់មានណាសង្ស័យដែរហើយក៏ផ្លិចទៀតអាឡៃតាខោកឈុលមកហ្នឹងឯនេះឈឺក្បាលពេកខោកឈុលមកបងបិទឡាយតើបងដាក់នាទីសុំ3នាទីបិទឡាយឯងអ្នកណាយកសាប៊ូយកសាប៊ូខ្ញុំយកសាប៊ូដុសខ្លួនមួយឈុតដាក់លេខមកអូនសាប៊ូដុសខ្លួនមួយឈុត10ដុល្លារអូនឯងយកតែបាន5មុខណាសាប៊ូ2ដបសាប៊ូ2ដបធំហ្នឹងចាសេរ៉ូម1លេកាពីម្ដងថ្ងៃ1លេខ្លួននឹង1ហើយហ្នឹងសាប៊ូដុសមុខ1 5មុខ10ដុល្លារដាក់លេខបូតាំងចា5មុខ10ដុល្លារដាក់លេខបូតាំងអូនចាតន់ហើយណាបងបញ្ជាក់ប្រាប់សំណប់ចិត្តទាំងអស់គ្នាណាតន់ហើយដោយសារតែបងក៏ត្រូវការ
bong có trời ca ở anh đi đại ôn cha bong có trời ca ở promotion ở ôn học như đây chẳng là ngày nè tại sao tại bong khổ lắm vì hiện dư máu ấy bong đặt promotion ở làm tu làm khỏe mục làm khỏe mục ở đập là nát bù pi sú liên mục mùi tiết ở này score là sạm là tập hợp bong cha score ở brand tris van đất cha ta hay nâng lê hay nâng sồn chẳng phải một nít đập là lê từ sạp bột tăng chốt một bát môn bát nam bát cho hại rồi phải áp tu làm cái tu cha rứa co làm hoa rứa co phải hạ sao bay bong sáng ông sáng đọc nia nát sáng ní bằng pháp bẩm bẩn là phèn cả hai sầm nhạp ở sú bao dương phạm đà la hai má ấp một bao dương mà đọc đập pi đà la hai sồn bao dương ở lê cáp điểm đại hai bao dương bẩm bảy đà la sồn bao dương bẩm bẩn đà la hai bông ôn xua tha tăng ăn năng nhâm lụi bông ôn thầm tại đập phèn đà la nên nào nia vô tới chân đánh được cô chân đánh được cô ôn chân đánh được cô miss này cha đại lệ bộ tăng chư chư thâm anh hiền nè ôn tập chư thâm anh đập pe chư thâm anh bong vi hiền ở miền pe này chư chư về sao mấy thơ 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 mình là bên thơ thơ mình mau với nhiều nữa sợi sùa sợi sùa là hay thời cam bị thi con tiên cha thời cam bị thi con tiên lần trong học ban rồi lại lụt thì học ở cầm lăng hay phật mình đang đề chỗ tiên phật mình đề chỗ lọt ban ấy na này tiên tập chẳng sầm nhạp ở tiết tiết nhung đừng thời cam bật lái này nào nhìn á nè na vô lên mà phải pram chốt một đập pram sầm bù đập đờ là cha trong ban tỏ lẽ lệ bộ tăng vô tới đốt luôn đôi sạt một cha đôi một phải sạt một miên miên tầng một miên tầng luôn nắp đập đờ là đi ban tầng một đôi ban tầng luôn vậy tất cả đi nhung phải bong bong nó khnì nhung đôi luôn ai rồi thay chỉ về chạm nhung đôi luôn ai rồi thay chỉ về chạm cha nhung sầm sạt một phải ban vội sầm bù nó bị đôi ban nhàng sạt của nhung phở ấy thứ bia hiện thay hiện sơn sốt ấy dữ dai nhảy nhảy chớn nhung tôi chất ấy từ là hà bong bong nhung thưa ấy là hà là huồn nhung ở che sầm rốn ở bên che sầm rốn nơi bên đấy bên che lại tập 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 chớn này bên trái trong sạt này từ trong sạt nhung chưa chạm ông đội kia này trong sao đội kia tại chơi chất xăm nhầm nè để ông chơi chất xăm nhầm thời kia mùi nhom châu mà phê nhom châu mà phê nhom vô là tập hòa nhom dược phở đâm bay sa sầm rạp sa sa men chương bay chẳng ở kia bong ông na trong ban tập lệ lấy bụng tăng vô ấy lấy nè na sa bù đập để là bong thay mà sa bù được một mua về cha đập để là mà đọp ông na tinh mà đọp thay sa bù được một mũi thay sa bù mũi thay lê mùi đã lấy bụng tăng một nhom cho mà không ai đi bắt bong chốt đập ra để là ông đã bờ sân na chỉ mà bắt bong đâu lười anh bên mà rồi đờn là mà rồi ha sầm là ông đã lấy ông lên nhở lên on ở đâu men chơi ông này đã vô các ôn chốt đập hẻm đi ơi phở squat chất bong phở squat chất bong ôn sầm lành phở squat chất tri sập hàn đất hai ôn này squat là tập hợp bong về nay hai ôn này sập chất hai ngày khỏi bong tơ tẹo ôn này chui chợ xong bài mà về phong cha ngày khỏi ôn nát cha lại em ngày khỏi xong tơ tẹo phải thêm miên giấy á cha xong bài mà về phong cha ao bài bong về là ao con bong ao bài bong về là phủ ấy bong ao là tập hợp ao giờ tập phở này khơi nhé về ăn đập hẻm làm một lúc hai giờ tập phở chưa chẹt tiền xua tha bà sân na chị ôn phở bong phẹp ôn nó nu ở lại mơ bà ôn xây mà nhá phở phải lấy tinh sao tập tàng lâu nè Jessica nó quất tinh đó sao tập tàng lâu đời sai quất tinh tàng lâu ấy ôn quất phở sao là bao răng America Canada ấy nam ấy sao bao brand Okore ấy nay Japan ấy và tay trong vậy tha con mà phở bà bong thử chất thử chất thử bé đồn trà thưa ơi quất quên chất khi quất tinh đong tàng lâu ôn quất tinh đong pi rồi mà rồi chieng pi rồi mà rồi chieng là hụt xua thế quát từ tinh phải tập hợp kê phải tập hợp brand đầy cái hai tham sọc khẻ vô mà phờ quát mình tinh phong này ôn mình tinh rồi mình tinh phong này quát mình được quát miên sản phẩm quát miên này cha miên sản phẩm này trong vậy chẳng quát miên sản phẩm tinh phở là bỏ brand này và tai bong bong nó khi thấy đang tham phê đầy bong bong nó khi mà phờ phải tập hợp nhôm chốt bao nhôm thầm là phần lại phần nắng vì ai oxy chi lôi hái sầm khán vì ban phải tập hợp là ở giờ tập hợp tiệt chẳng là ôn sầm lạnh nè tầng ở khnien nè để con chắc ban sầm rọt sáu sáu thêm chieng với sợi sợi khnien dương phở để phép chưa chẹp phở tới sale lôi dương oxy chi lôi phong bong lạnh oxy chi nhôm vậy chứ oxy chi lôi dương tiệt đã lấy bong chốt một nè này phở ta ở sáu một còn này đập ram từ lá này ở này sáu một còn này qua chất bong nè dốt từ đó là lại điên một chai nhà sáu hai phở mà đập một tí hai điên tắc chanh phở mà đập một tí điên tắc chanh hai chút một cái suốt phở sầm một này phải sài mua giúp play tai mà đang ôn sầm bọn ai phở mà xét chứ mà chụp phai bọn phải chạy tích bà sân chìm mắt này vô tập rộng mặt lưu mốc ôn mẹ rộng thật cả hai cái đáy ấy dặn mà dặn mà ôn không bà rộng xôm không bà rộng vì phụ ấy tê khai với đánh mê ruột đánh chết bố đánh ấy xôm không bà rộng xôm thầm phẻ mấy tí của bạn ấy thỏa mắn phẻ mấy tí liên tật tranh và tại ham đạch hát cứ công chốc phở phở là hôn cha miên ở các ba là miên tê bong ở đây bong miên là xả lại ôn ôn ai xả phở xả lại bọn bong sân
បងលក់អណាអណៃទិញអាហ្នឹងទៅបើបងមានសារាយអណៃទិញសារាយទៅបងមានលាមៀតអណៃទិញលាមៀតទៅប្រមូលអីបងបច្ចៈតិច2ហ្នឹងគឺយើងអាចមួយយើងអាចប្រើអានេះក៏បានប្រើអានោះក៏បានប៉ុន្តែបងមានឯអូនលាមៀតដូចបងនិយាយអញ្ចឹងគឺបងបើគេមកវាអស់ទៀតហើយអញ្ចឹងបងមានតែសារាយហើយសារាយនោះក៏សល់តិចដែរសារាយបងលក់ផ្ទុះសារាយអូនបងចង់បងណៃចង់បានអូនណៃយកសារាយមួយនេះមួយក៏បានអ្នកគ្នាតោះសារាយមួយនេះមួយតោះអ្នកណាចង់បានសារាយមួយហ្នឹងមួយតោះប្រាប់គេចាំបច្ចៈប្រាប់គេយកសារាយមួយហ្នឹងមួយតោះបងថានេះព្រោះវាអស់ហើយតោះបងសុំបិទឡាយអ្នកគ្នាណាតដាក់ដាក់លេខឲ្យហើយព្រោះឯប្រម៉ូសិននេះអត់ដែរមានទេចានេះឈុត15ដែរហើយឥឡូវនេះបងថែមឲ្យអញ្ចឹងបងបិទឡាយអ្នកណាដាក់ក្នុងនឹងតន់អត់បងលក់ឲ្យបើសិនណាជាដាក់តន់ទេគឺបងអត់លក់ឲ្យចាតោះខ្ញុំបច្ចៈឲ្យមិនមែនខ្ញុំចេះតែនេះឲ្យស្អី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 ឯងអូនបើថាចង់បានតលាក់លេខឲ្យហើយចាតោះយកលេលៀបមុខមួយឈុតអូខេចាបងខ្ញុំទិញរួចហើយតែអត់តន់បានផ្ញើឲ្យអូខេអូនចាអញ្ចឹងទៅអត់អីទេចាំមើលបងជួយឆែកឲ្យហើយគាត់ឃើញអញ្ចឹងគាត់ឆែកដែរកន្លែងជួយឆាតមកតើតើគាត់ផ្ញើឲ្យនៅឬក៏មិនអីមកអញ្ចឹងណាអូននឹងជួយឆាតទៅបងថ្ងៃហ្នឹងលក់ខ្សែដៃខ្សែកអត់អត់លក់ឯអូនបងបិទឡាយបើមានបងបិទឡាយហើយអញ្ចឹងអ្នកណាចង់បានជាមួយនឹងឈុតមុខ15ដាក់លេខបុកតាហ៎មានអត់ហើយអត់ទេលក់តែមួយឈុតតើនេះលក់មួយឈុតឲ្យគាត់ទៅអស់ទៀតបងប្អូនឃើញហើយអត់មានឯលក់ទេចាអូខេអីឲ្យលីគាត់អរនេះបើតាខ្ញុំបច្ចៈតិចខ្ញុំចង់ថាអ្នកណាមានមុនច្រើនមានជន់ច្រើនអីចឹងយើងប្រាប់អស់ឲ្យអូនខ្ចីគេមកលក់អស់ទៀតហើយបើបងប្អូនណាយកតម្លាក់លេខបងតាំងខ្ញុំបិទឡាយណាអរគ្នាណាចាបើបងប្អូនណាយកតម្លាក់លេខបងតាំងឈុតមុខ15ចាឈុតមុខ15ឈុតខ្លួន25សាប៊ូ10ដុល្លារដាក់លេខបងតាំងបងបិទឡាយអូនបងហត់ដែរអត់ស្រួលខ្លួននេះប្រញាប់ទៅកក់សក់ជើងបាល់ណាចាំមើលយប់បងណាយទៀតបងលោមានប្រម៉ូសិនប៉ុន្តែខ្ញុំយកឈុតមុខនឹងមួយឈុតបងនឹងសាប៊ូអូអូននៅមន្តីមេជ័យនឹងអូនយកសាប៊ូហើយដាក់លេខហើយត្រូវហ៎អញ្ចឹងអូខេអូនអូខេអញ្ចឹងបានហើយបាយបាយបងចង់លក់អនឯងណាហ្នឹងបងចាំលក់អនឯងព្រោះឯងបងថាចាំលក់បងចំណាំហើយណាបងចំណាំអនឯងហើយអញ្ចឹងបងត្រូវតែធឹកខែអនឯងជាដាច់ខាតតែម្ដងអរគុណអូននឹងឲ្យចាំឲ្យគាត់រៀបឲ្យអូខេបាយបាយទាំងអស់គ្នាកាប់ពត់បងនៅរីរមរីរមបងដាក់ដឹកម៉ោងបងឈឺក្បាលបងត្រូវការទៅកក់សក់ដើម្បីម៉ាសាក្បាលបងឲ្យវាស្រួលខ្លួនតិចបានឈឺក្បាលខ្លាំងតោះអូខេបាយបាយតោះអូយទិញទៅបងប្អូនតន់មិនបងនិតលក់ធុកអូបងនិតលក់ឡើងប្រម៉ូសិនធ្លាក់ផ្លៅគាត់ណៃមើលអូខេបាយបាយ